តាមប្រភពព័ត៌មានបានឲ្យដឹងថាទីតាំងបនលបែងមួយកន្លែងដែលលេងតាមប្រព័ន្ធអនឡាញនេះគឺបានបើកដំណើរការជាយូរមកហើយពុំឃើញមានអាជ្ញាធររឺសមត្ថកិច្ចពាក់ព័ន្ធណាចុះបង្ក្រាបនិងហាមឃាត់ឡើយហើយប្រហែលជាម្ចាស់បនលបែងស៊ីសងខាងលើនេះមិនខ្លាចឲ្យញើតនិងច្បាប់ទេដឹងទើបបានជាហ៊ានបើកបនលបែងស៊ីសងយ៉ាងរំភើយដូច្នេះជាការសំណូមពររបស់ប្រជាពលរដ្ឋសូមអាជ្ញាធរដែលមានសមត្ថកិច្ចនិងដែលជាដែន សមត្ថកិច្ចរបស់ខ្លួនមេតាចុះពិនិត្យមើលនិងធ្វើការណែនាំដល់ម្ចាស់បនលបែងខាងលើនេះផងព្រោះថាការបើកលបែងស៊ីសងខុសច្បាប់វានឹងបណ្ដាលឲ្យមានអំពើខុសច្បាប់ផ្សេងៗកើតឡើងដូចជាចោលលួចចោលឆក់ចោលប្លន់និងអំពើហិង្សាផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុដោយសារតែការលេងលបែងទាំងនេះហើយម្យ៉ាងទៀតដើម្បីគោរពនិងអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់ភូមិយើងផងហេតុដូច្នេះសូមលោកចៅសង្កាត់ នឹងលោកអភិបាលខណ្ឌមានជ័យព្រមទាំងសមត្ថកិច្ចមេតាចុះពិនិត្យមើលហើយធ្វើការណែនាំដល់ម្ចាស់បនលបែងខាងលើនេះផង